បានលុយ 10,000 អាចវាយពីកន្លែងបាក់បានបងប្អូនអាចយើងអាចមើលបានកាន់ពីកន្លែងជាប់អូខេលុយ 10,000 អត់មានអីទេអញ្ចឹងយើងអាចវាយអានោះបាទបងប្អូនមើលខ្ញុំអាចវាយប្រដាស់ 10,000 វិញនេះគឺយើងអាចវាយក្រោយបាក់1 2 3អូខេបាក់មែនបាទខ្ញុំវាចកិនបាក់មែនតែនហ្នឹងតាខ្ញុំនឹងប្រាប់ពីរបៀបវាយនៃការវាយចកិននេះទាំងអស់គ្នាបាទនេះគឺវិធីចាក់ប៉ោងមិនឲ្យខ្លួសគឺយើងចាក់មិនឲ្យខ្ទុះអញ្ចឹងណាយើងត្រូវមានស្គុតមួយស្គុតអញ្ចឹងគឺយើងត្រូវតែបិទនៅលើប៉ោងហ្នឹងដែលយើងត្រូវចាក់កន្លែងណាមួយអូខេតោះសម្រាប់ខ្ញុំបិទកន្លែងនេះមួយនេះគឺខ្ញុំត្រូវតែបិទកន្លែងហ្នឹងមួយអញ្ចឹងអូខេតោះអញ្ចឹងកន្លែងហ្នឹងទៅពេលយើងបិទស្គុតអញ្ចឹងទៅបើយើងចាក់ទៅវាអត់ខ្ទុះទេយើងចាក់ចំកន្លែងហ្នឹងណាខ្ញុំបិទខ្ញុំសូមកាត់ស្គុតចេញនឹងគឺជាវិធីចាក់ប៉ែតប៉ោងមិនឲ្យឆ្លុះអូខេកន្លែងនេះផងដែរគឺបើយើងចាក់ធម្មតាគឺយើងចាក់ប៉ែតប៉ោងគឺកន្លែងនេះវាឆ្លុះហើយយើងចាក់កន្លែងណាក៏ឆ្លុះដែរយើងចាក់កន្លែងណាក៏ផ្ទុះដែរតែបើយើងចាក់ចំកន្លែងដែលយើងបិទស្គុតពីលើចេះគឺវាមិនផ្ទុះទេចាទៅមើលការចាក់របស់ខ្ញុំអូខេយើងចាក់ទេបាទអូខេនេះគឺយើងអាចរុញចូលក្នុងចេញក្រៅបានអញ្ចឹងគឺកន្លែងនេះហើយដែលគឺចាក់អត់ធូរហើយយើងចាក់ខ្ញុំបន្តិចមកអូខេយើងដកចេញមកវានឹងផ្ទុះនេះមើលវាផ្ទុះហ្នឹងទៅទៀតវាផ្ទុះហើយវាផឹងអូខេអញ្ចឹងកន្លែងនេះគឺយើងចាក់ទៅបើសិនជាប៉ិតប៉ោងវាអត់មានខ្យល់ចេញចូលទេវាអត់មិនផ្ទុះទេតែវាមានខ្យល់ចេញចូលវានឹងផ្ទុះបាទបើយើងចាក់ធម្មតាបើយើងបិទស្គុតឲ្យជិតចាក់ទៅអត់ផ្ទុះទេបិទស្គុតឲ្យជិតនឹងចាក់អត់ផ្ទុះទេបាទអូខេតោះមកប្រាប់ពីវិធីដាក់ទូរស័ព្ទចូលក្នុងប៉ិតប៉ោងហ្នឹងគឺយើងប៉ិតប៉ោងគឺយើងត្រូវតែផ្លុំអញ្ចឹងអត់មានធ្វើមានអីទេអញ្ចឹងយើងយកទូរស័ព្ទធ្វើម៉េចដាក់ឲ្យចូលនឹងប្រាប់ពីវិធីនៃការលេងធ្វើកន្លែងនេះបាទអញ្ចឹងគឺប៉ិតប៉ោងយើងដាក់ពីក្រៅអញ្ចឹងទូរស័ព្ទដាក់ពីក្រៅទៅយើងធ្វើម៉េចឲ្យចូលក្នុងប៉ិតប៉ោងអញ្ចឹងខ្ញុំនឹងប្រាប់ពីវិធីធ្វើវាកន្លែងនេះគឺអត់មានស្រួលអត់មានអីពិបាកទេគ្រាន់តែយើងធូរខ្យល់កន្លែងហ្នឹងមកអូខេអូខេបន្ទាប់ពីធូរខ្យល់ហើយនេះគឺវាអូខេបន្ទាប់ពីទូខ្យល់ហើយគឺបាទទូរស័ព្ទវាបានចូលទៅក្នុងប៉ែតប៉ោងហើយកន្លែងនេះគឺអត់មានអីស្រួលប្រវាក់ទេនេះគឺវាមិនមែនចូលទេបានថាវាស្រោបវាស្រោបពីខាងក្រៅទេណាមើលទៅដូចចូលមែនទេបងប្អូនមិនចង់ឲ្យទូរស័ព្ទបងប្អូនចូលទឹកមិនចង់ឲ្យទូរស័ព្ទបងប្អូនចូលទឹកបងប្អូនទៅធ្វើដូចណាអូខេយើងទៅលេងកន្លែងណាមួយអញ្ចឹងគឺយើងធ្វើតែប៉ុណ្ណឹងគឺទូរស័ព្ទយើងមិនចូលទឹកឡើយពួកខ្ញុំដកពីសោតហើយខ្ញុំយកទៅទម្លាក់ក្នុងទឹកទៀតវាមិនចូលទឹកទេបើយើងធ្វើដូចនេះបើយើងធ្វើដូចនេះគឺទូរស័ព្ទយើងមិនចូលទឹកដាច់ខាតគឺមិនចូលទឹកទេបាទគឺនេះគឺជាវិធីល្អនឹងប្រាប់ពីវិធីដើម្បីទូរស័ព្ទយើងមកចូលទឹកបន្តគឺវាផុយមែនទេណាបន្ទុកយូរនឹងចាប់ទាញគឺផុយនេះវិធីនេះគឺមិនឲ្យទូរស័ព្ទចូលទឹកនេះវាថាជាជាក៏ជាជាសោះតែបើក៏ខ្ញុំចង់ប្រាប់ថាគឺយើងឃើញអញ្ចឹងគឺការពីមិនឲ្យទូរស័ព្ទយើងចូលទឹកយើងចង់ទៅលេងកន្លែងណាឆ្ងាយក៏ដោយប៉ុន្តែបើសិនជាយើងចង់ទៅលេងកន្លែងឆ្ងាយយើងឃើញចា
បាទយើងឃើញអញ្ចឹងដាក់ពុតប៉ោងទៅបងប្អូននេះអត់មានចូលទឹកសំបីមួយតែដំណក់ក៏វាមិនចូលដែរយើងមានពុតប៉ោងមួយគឺយើងដាក់អញ្ចឹងគឺយើងមិនអាចចូលទឹកទេមិញខ្ញុំប្រាប់ពីវិធីចាក់បើលើកយើងបិទស្គប់អញ្ចឹងទៅគឺយើងចាក់ពុតប៉ោងអត់ធ្លុះទេអូខេខ្ញុំមានតែប៉ុណ្្នឹងឯងសូមជួយចុច Subscribe Channel ខ្ញុំម្នាក់មួយផងអូខេបាទសូមអរគុណអូខេមើលមកដល់ការបាយចកនេះផងដែរខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាវាមិនមែនជាការពិតទេដែលមានលុយក្រដាស់ 10,000 ទៅវាយចកឲ្យបាក់វាមិនមែនជាការពិតទេនេះគឺជាការស្ពិនភ្នែកនៃជាការកុហកបោកប្រាស់ទេវាមិនអាចលុយ 10,000 វាយចកធម្មតាហ្នឹងឲ្យបាក់បានទេប៉ុន្តែអ្វីដែលយើងអាចវាយបាក់បានគឺយើងប្រើចង្អុលដៃអូខេពេលយើងកាន1 2 3គឺយើងត្រូវតែយកចង្អុលដៃទៅវាយបំបាក់អញ្ចឹងកន្លែងនេះហើយដែលគេបន្លប់បងប្អូនថាអូគេមានកណ្ដាស់ 10,000 អាចវាយចកឲ្យបាក់ការពិតលុយនេះគឺជាការបន្លប់ទេខ្ញុំសាក់ល្បងវាយជាច្រើនដងហើយតែមិនបាក់ទេប៉ុន្តែបើមើលពីខាងក្រៅរូបភាពខាងក្រៅវិញគឺការនិយាយកុហករបស់មនុស្សប៉ុន្តែទង្វើដែលធ្វើមែនទែនគឺយកចង្អុលដៃទៅវាយឲ្យបាក់ចង្កឹះទេនេះគឺជាការពិត 100% ដែលគេយកចង្អុលដៃទៅវាយដើម្បីបាក់ចង្កឹះបាទខ្ញុំមានតែប៉ុណ្្នឹងនៃការបកស្រាយរបស់ខ្ញុំបើមានការខុសឆ្គងសូមអភ័យទោសផងបាទ